ទស្សនៈរបស់អ្នកនយោបាយសង្គមស៊ីវិលនិងអ្នកតាមដានជុំវិញការដឹកនាំរយៈពេល1ឆ្នាំរបស់រដ្ឋាភិបាលអាណត្តិថ្មីគិតមកត្រឹមថ្ងៃទី22ខែសីហាឆ្នាំ2024នេះគឺមានរយៈពេលចំនួន1ឆ្នាំហើយដែលរាជរដ្ឋាភិបាលអាណត្តិទី7បានចាប់ផ្ដើមដំណើរការនៅក្នុងរយៈពេល1ឆ្នាំនៃការចាប់កំណើតនេះរាជរដ្ឋាភិបាលក៏បានដាក់ចេញនូវគោលនយោបាយជាច្រើនដើម្បីដឹកនាំអនុវត្តហើយក៏សម្រេចបាននូវសមិទ្ធផលគួរឲ្យកត់សម្គាល់នេះបើតាមការបញ្ជាក់ពីលោកប៉ែនបូណារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី19ខែសីហាឆ្នាំ2024តកតងនឹងការដឹកនាំក៏ដូចជាសមិទ្ធផលសម្រាប់បាននេះលោកបណ្ឌិតកិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិកម្ពុជានៃរាជបណ្ឌិតសភាកម្ពុជាមើលឃើញថាអ្វីដែលជាការកត់សម្គាល់របស់ខ្ញុំក្នុងរយៈពេល1ឆ្នាំនៃអាណត្តិរបស់រាជរដ្ឋាភិបាលថ្មីនេះយើងឃើញសមិទ្ធផលសំខាន់ភាគច្រើនជាក្របខ័ណ្ឌយុទ្ធសាស្ត្រនិងគោលនយោបាយដែលរដ្ឋាភិបាលនីតិកាលថ្មីនៃរដ្ឋសភានឹងបានដាក់ចេញច្រើនជាក្របខ័ណ្ឌគោលនយោបាយស្ទើរតែគ្រប់វិស័យហើយដែលមានលក្ខណៈយូរវែងសម្រាប់គោលដៅកម្ពុជាឆ្ពោះទៅកាន់ប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050ប្រសិនបើយុទ្ធសាស្ត្រឬក៏គោលនយោបាយទាំងអស់នោះអាចទៅបានអនុវត្តដោយជោគជ័យនិងមានប្រសិទ្ធភាពអាហ្នឹងគឺជាចំណុចកត់សម្គាល់ទី1ចំណុចកត់សម្គាល់ទី2យើងឃើញថាចាប់ផ្ដើមពីដើមអាណត្តិភ្លាមយើងកត់សម្គាល់ឃើញសំណាក់ទៅប្តីនាយរដ្ឋមន្ត្រីលោកមានភាពមកមានញឹកខ្លាំងមែនតើក្នុងការងារការទូតនឹងកិច្ចការអន្តរជាតិតាមរយៈការបំពេញទស្សនកិច្ចផ្លូវការទៅតាមបណ្ដាប្រទេសនិងអង្គការសំខាន់សំខាន់រួមទាំងអង្គការសហជាតិផងហ្នឹងគឺលោកមានការមកមានញឹកហើយនៅក្នុងដំណើរបំពេញបេសកកម្មនៅក្រៅប្រទេសនោះគឺរបៀបវារៈសំខាន់ដែលភ្ជាប់ទៅជាមួយរបស់សំណាក់ធិបតីនោះគឺជាច្រើនជាការទូតសេដ្ឋកិច្ចដែលមានលក្ខណៈជាការគីកការវិនិយោគការផ្លាស់ប្តូរពាណិជ្ជកម្មផ្សេងៗរវាងកម្ពុជានិងជាមួយបណ្ដាប្រទេសជាមិត្តជាដៃគូនេះគឺជាចំណុចសំខាន់ទី2លោកបណ្ឌិតកិនភាបន្តចំណុចសំខាន់ទី3ដែលខ្ញុំកត់សម្គាល់យើងឃើញថាតំណែងតំណងការបរទេសរបស់យើងក៏មានលក្ខណៈផ្លាស់ការរីកចម្រើនជាវិជ្ជមាននៃអាចនិយាយបានថាយើងបានធ្វើពិពិធកម្មការទូតបានល្អតំណែងតំណងកម្ពុជាជាមួយនឹងបណ្ដាប្រទេសលោកខាងលិចយើងឃើញថាមានចំណុចវិជ្ជមានឬក៏អាចថាជាសញ្ញាព្រួញដែលមានរំកិលទៅរកភាពវិជ្ជមាននឹងខ្ពស់ក៏សំទូយ៉ាងដូចជាជាមួយសហរដ្ឋអាមេរិកក្តីជាមួយសហភាពអឺរ៉ុបក្តីជាមួយបារាំងឬក៏ចក្រភពអង់គ្លេសហើយបើយើងមើលទំនាក់ទំនងកម្ពុជាជាមួយនឹងមហាមិត្តចិនក៏នៅតែការជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាបងប្អូនដៃខែជាមិត្តត្បូងពេជ្រអីគឺនៅរក្សាដដែលមិនមាន
ការកែប្រែដោយប្រការណាមួយគេហើយទំហំពាណិជ្ជកម្មការវិនិយោគនិងជំនួយរបស់ចិនមកកម្ពុជានៅតែរក្សាបានដដែលចំណុចទី4នេះគឺជាសមិទ្ធផលសំខាន់មួយដែរគឺការចេញដំណើរនៃគម្រោងពេជ្រហ្វូណនតេជោដែលបានបើកការខានកាលពីថ្ងៃទី5ខែសីហាកន្លងទៅនេះខ្ញុំគិតថាជាចំណុចចាប់ផ្ដើមជាប្រវត្តិសាស្ត្រដែលមានសារៈសំខាន់មួយនៃសមិទ្ធផលជាតិបាត់នៃគម្រោងនេះគឺជាគម្រោងមហាសាលមួយបើទោះបីជាគម្រោងនេះព្រួយផ្ដើមដោយរាជរដ្ឋាភិបាលអាណត្តិមុនក្រោមការដឹកនាំរបស់សម្ដេចតេជោក្តីក៏ប៉ុន្តែសម្ដេចទេពបតីលោកបានបន្តគោលនយោបាយអញ្ចឹងភាពខ្លាំងនៃនិរន្តរភាពជាតិគឺការបន្តគោលនយោបាយពីមួយអាណត្តិតែមួយអាណត្តិនឹងការរក្សាបាននៅស្ថិរភាពនយោបាយសុខសន្តិភាពហ្នឹងអាហ្នឹងគឺជាសមិទ្ធផលសំខាន់សម្រាប់ខ្ញុំណាមកក្នុងអាណត្តិមួយឆ្នាំនៃអាណត្តិរបស់រាជរដ្ឋាភិបាលអាណត្តិទី7នេះចំពោះលោកបណ្ឌិតមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមក៏សង្កត់បែបនេះដែរថាដូចជាការមើលឃើញរបស់ខ្ញុំណាខ្ញុំឃើញថាសម្រាប់វិស័យសេវាកម្មរបស់រួមទាំងសុខភាពរួមទាំងអប់រំនឹងយើងឃើញថាមានភាពជឿនលឿនទៅមុខផ្សារក្រោយបើជាងមុនណានេះជាការសង្កេតផ្ទាល់របស់ខ្ញុំសូម្បីតែនៅក្នុងសាលារៀនក៏ឃើញមានចាប់ផ្ដើមពង្រឹងដូចជាយកសាលាគំរូមួយចំនួនឲ្យមកសាកល្បងណាប៉ុន្តែវាត្រូវការវាតម្លៃថែមទៀតតាមដានថែមទៀតបើគាត់តែមានគោលការណ៍ដាក់ចោលទៅបន្តិចទៅវានឹងខ្លាបរៀបទៅវិញដូចវាឃើញមុនមុនណាបាទវិស័យសុខាភិបាលក៏ដូចគ្នាដែរខ្ញុំពិសេសខ្ញុំឃើញមានអ្នកក្រីក្រដែលមានបានសមត្ថភាពហើយនៅអ្នកមានបសតនេះឃើញថាបានទៅទទួលការព្យាបាលពីមន្ទីរពេទ្យពីមណ្ឌលសុខភាពអីដោយអត់មកប្រាក់ហ្នឹងគឺថាឈានទៅមុខផ្សារមួយណាហើយក្នុងហ្នឹងក៏មានពលរដ្ឋចាប់ផ្ដើមដឹងលើអំពីថាទៅខងនៅវិភាគទីបសសយដែរគឺអមមួយប៉ុន្តែយើងនៅមានរឿងមួយចំនួនទៀតដែលប្រឈមនៅក្នុងមួយឆ្នាំចុងក្រោយនេះបើយើងមើលទៅគឺថាទោះបីជាសេដ្ឋកិច្ចថ្នាក់ជាតិមានការកើនឡើងប៉ុន្តែសេដ្ឋកិច្ចនៅថ្នាក់មីក្រូបណ្ដៃថ្នាក់គ្រួសារហ្នឹងគឺនៅមានសភាពពិបាកប៉ុណ្ណាហើយបាទគឺថាកូវីដមកណាបាទជាការនិយាយឃើញហើយគឺទីទីទៀតក៏យើងបានថានៅក្នុងរយៈពេលបានតើចូលក្រោយនេះគឺមានចម្រុះចម្រាស់ដូចជាភាពខ្វែងគំនិតគ្នារវាងអ្នកគ្រប់គ្រងនិងអ្នកមិនគ្រប់គ្រងអីដែលយើងឃើញថាថាបើកំពុងខំប្រឹងទៅយូរណាប៉ុន្តែជាបានប្រមាណហ្នឹងនឹងចាំមើលតទៅទៀតណាបាទបាទហើយដូចជាការជីកព្រៃហ្វូណនអីនេះក៏សឹកតែជារឿងធំធំដែលកើតមានឡើងនៅក្នុងប្រមាណខែចុងក្រោយនេះបាទហើយខ្ញុំសង្ឃឹមថាប្រហែលជានឹងអាចមានការយល់គ្នាកាន់តែច្រើនឡើងរវាងរដ្ឋហើយនិងរាជដើម្បីកុំឲ្យយើងរស់នៅក្នុងស្ថានភាពមួយដែលរដ្ឋក៏ខ្លាចរិះក៏ខ្លាចគ្នាទៅវិញទៅមកនឹងវាក៏បានសម្រាប់សង្គមជាតិយើងណានិយាយពីទំនាក់ទំនងការបរទេសវិញលោកបណ្ឌិតមាសនេះគូបញ្ជាក់ដូចនេះទំនាក់ទំនងការបរទេសដូចជាមានសភាពស្ងាត់ស្ងៀមមកក្នុងរយៈពេលមួយឆ្នាំចុងក្រោយនេះដូចតែមានការ
ឆ្លងពាក្យរិះគន់គ្នាទៅវិញទៅមកទាក់ទងជាមួយនឹងមហាអំណាចតែប៉ុន្តែគេឃើញថាវាមិនឃើញមានអីដែលជាការកាត់សម្គាល់ដូចយើងឃើញពីឆ្នាំមុនៗទេណាសូម្បីតែសមយុទ្ធយោធារួមគ្នាឬក៏តំណាក់ទំនងការបដិជំនួយរបស់ចិនអីមកកម្ពុជាយើងឃើញថាមានការថយចុះមិនមានចូលស្អីហើយជីវិតមួយធំធំពីប្រទេសចិនមកឬបាក់យ៉ាងតែតែសេដ្ឋកិច្ចចិនរៀបបំបាផងមកអញ្ចឹងយើងឃើញថាអំពីសភាពការនយោបាយកាបតិហាក់ដូចជាមិនត្រឹមបាទសម្រាប់លោកបណ្ឌិតពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាហាក់ពិបាកនឹងដាក់បន្ទុកឲ្យដោយសារតែរដ្ឋាភិបាលថ្មីនេះទើបតែមានអាយុត្រឹមមួយឆ្នាំប៉ុណ្ណោះក៏ប៉ុន្តែយ៉ាងណាមិញរឿងដែលលោកកត់សម្គាល់ឃើញលេចធ្លោជាងគេគឺការកែតម្រង់ប័ណ្ណបញ្ជាផ្ទៃក្នុងអង្គភាពដោយចាត់វិធានការយ៉ាងម៉ឺងម៉ាត់ចំពោះអ្នកដែលប្រព្រឹត្តខុសយើងពិបាកឲ្យបន្ទុកដោយសារតែកូនស្រីទើបតែទទួលពីផ្ទៃមកយកជាមួយឆ្នាំមកគូប៉ុណ្ណាបាទនឹងពិបាកឲ្យបន្ទុកថាកូននឹងវាចេះអីខ្លះអញ្ចឹងបើនិយាយពីជាក់ស្ដែងវាដំណើរការនៅក្នុងកិច្ចការប្រទេសជាតិយើងនឹងវាអត់មានអីអវិជ្ជមានធំដុំទេហើយក៏វាអត់មានអីទៅជាការខូចខាតដល់វិជាបរដ្ឋនឹងជាធំដុំដែរដោយសារតែវាបានដំណើរការរួចទៅហើយអំពីកិច្ចការមួយចំនួនកន្លងមកវាណាត់មុនដោយរដ្ឋាភិបាលចាស់បន្តទុកប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ដែលលេចធ្លោជាងគេនោះគឺការតម្រង់នៃអ្នកមានអំណាចប្រព្រឹត្តអំពើខុសឬក៏បទបញ្ជាទីក្នុងរបស់អង្គភាពដូចជានិយាយឲ្យស្រួលស្ដាប់គឺខាងស្ថាប័នប៉ូលីសហ្នឹងណាមានការដកមានការបថយស័កមានការអីស្អីហ្នឹងអាហ្នឹងហើយជាការលេចធ្លោដែលខ្ញុំមើលឃើញពីព្រោះអាណត្តិចាស់ប្រឡងមកអត់ដែលឃើញការដាក់វិន័យឬក៏វិន័យទៅដល់អ្នកមានអំណាចរហូតដល់ពីស្នងការរងមកស័កទូទូឬក៏ខ្លះពីកាយពីតើលើស្មាមកដល់ពលទូពលត្រីយ៉ាងទេអញ្ចឹងណាបាទអញ្ចឹងនេះជាការកាត់សម្គាល់ថាកណែតម្រូវទៅក្នុងបរដ្ឋថាបានអាណត្តិថ្មីមួយឆ្នាំនេះឃើញលេចធ្លោចំណុចនឹងមួយប៉ុន្តែរឿងចំណុចផ្សេងទៀតក៏ឃើញល្អប្រសើរដែរចំណុចមួយចំនួនទៀតជាពិសេសគឺកណែតម្រូវលើវិស័យសេដ្ឋកិច្ចអីគឺគាត់បន្ទូលបន្ថយរឿងពន្ធអីដល់វិស័យឯកជនពាក់ព័ន្ធនឹងទេចរអញ្ចឹងណាបាទថែមបន្តទៅទៀតអញ្ចឹងបើនិយាយរឿងលេចធ្លោគឺលេចធ្លោប្រមាណចំណុចហ្នឹងបាទតើតើនឹងកិច្ចខិតខំប្រឹងប្រែងតេទៀងវិនិយោគិនបរទេសលោកបណ្ឌិតពេជ្រស្រស់យល់ថាខ្ញុំមើលឃើញថាកិច្ចការខំប្រឹងប្រែងនេះគឺវាល្អប្រសើរប៉ុន្តែបើយើងផ្អែកទៅលើសេដ្ឋកិច្ចពិភពលោកក៏វាមិនទាន់អាចទៅមុខរលូនដែរប៉ុន្តែដោយឡែកយើងឃើញព័ត៌មានដែលយកផ្សាយពីប្រមុខរដ្ឋាភិបាលនោះគឺថាមានអ្នកវិនិយោគចាប់អារម្មណ៍ហើយចូលមកកម្ពុជាគួរឲ្យកត់សម្គាល់ប៉ុន្តែលទ្ធផលកើតឡើងយ៉ាងណាយើងនៅចាំមើលទៅអស់គ្នានៅថ្ងៃអនាគតហ្នឹងណាគឺក៏ជាព័ត៌មានបឋមហើយការកិច្ចខំប្រឹងប្រែងរបស់សម្ដេចថាបដីរឿងសេដ្ឋកិច្ចនៅក្នុងប្រទេសហើយចាក់តើងវិនិយោគទុននៅក្រៅប្រទេសចូលមកកម្ពុជានេះគឺជារឿងមួយដែលចំណុចល្អបំផុតពីព្រោះប្រទេសកម្ពុជាយើងទូតែបើអត់មានអ្នកវិនិយោគខាងក្រៅមកវិនិយោគទេទូនឹងគឺនឹងឆ្លាប់ហើយយល់ព្រោះថាប្រជាជនខ្មែរយើងភាគច្រើនអត់មានលទ្ធភាពទៅធ្វើរោងចក្រធំធំឲ្យពលកម្មក្នុងស្រុកមានការងារធ្វើទេគឺរងចាំតែការវិនិយោគពីក្រៅប្រទេសគាត់ដើម្បីទទួលផលពីការវិនិយោគនោះឯងតែសម្ដេចប្រដីលោកខំកឹងមែនខ្ញុំមើលឃើញជាក់ស្ដែងណាតែទោះបីយ៉ាងណាយើងរងចាំមើលលទ្ធផលទៅអនាគតថាតើវិជ្ជមានឬអវិជ្ជមានទៅប៉ុណ្ណឹងទេបាទប៉ុន្តែ
ទោះបីយ៉ាងណាខំប្រឹងប្រសើរជាងដេករងចាំឱកាសរីឯលោកអំសំអាតនាយកទទួលបន្ទុកកិច្ចការទូតទៅអង្គការលីកាដូក៏មិនបដិសេធដែរនៅសមិទ្ធផលរាជរដ្ឋាភិបាលថ្មីសម្រាប់បានក្នុងរយៈពេល1ឆ្នាំមកនេះក៏ប៉ុន្តែអ្វីដែលនៅតែជាការចាប់អារម្មណ៍គឺបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដោយនៅតែជាបញ្ហាចម្រូងចម្រាសរវាងកម្ពុជានិងសហគមន៍អន្តរជាតិយើងក៏មិនបដិសេធដែរចំពោះការសមិទ្ធផលរបស់រដ្ឋាភិបាលដែរបានប្រកាសលើការរយៈពេល1ឆ្នាំកន្លងមកនេះណាបាទណាវ៉ៃដែលអង្គការសង្គមស៊ីវិលយើងនៅមានការចាប់អារម្មណ៍នោះគឺតកតងនឹងបញ្ហាសន្តិភាពប្រជាធិបតេយ្យនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាដែលជាបញ្ហាចម្រូងចម្រាសរវាងប្រទេសកម្ពុជានិងសហគមន៍អន្តរជាតិបាទមើលទៅនៅក្នុងរយៈពេល1ឆ្នាំនៃអាណត្តិរដ្ឋាភិបាលថ្មីក៏ដូចជាអាណត្តិមុននេះវាអត់មានអីខុសផ្លៃពីគ្នាចំពោះការលើកឡើងអំពីសហគមន៍អន្តរជាតិក៏ដូចជាក្រុមប្រឹក្សាសិទ្ធិមនុស្សណាហើយដែលជារឿយៗយើងឃើញថាសហគមន៍អន្តរជាតិក៏ដូចជាក្រុមប្រឹក្សាសិទ្ធិមនុស្សហ្នឹងគឺវានៅតែមានការព្រួយបារម្ភហើយនឹងសូមឲ្យកម្ពុជាយើងនឹងធ្វើការកែលម្អឲ្យកាន់តែបានល្អប្រសើរទាក់ទងនឹងបញ្ហាស្ថានភាពរដ្ឋាភិបាលប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាអញ្ចឹងខ្ញុំយល់ថាបើសិនជាតទៅមុខទៀតរាជរដ្ឋាភិបាលលោកមានការកែលម្អបន្ថែមទៅលើបញ្ហាលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សហ្នឹងឲ្យកាន់តែល្អប្រសើរក្នុងកម្ពុជានឹងកាន់តែទទួលបាននៅផលចំណេញបាទជុំវិញបញ្ហានេះលោកបណ្ឌិតពេជ្រស្រស់លើកឡើងថាមិនមានអីផ្លែមានអីទូឲ្យបារម្ភទេព្រោះវាធម្មតាទៅហើយរឿងការអនុវត្តច្បាប់ទៅលើអ្នកប្រព្រឹត្តខុសច្បាប់ណាហើយគេតែងលើប្រៃថាបិទសិទ្ធិសេរីភាពឬក៏ទាបសកតអីអាហ្នឹងខ្ញុំលើចូល6អាណត្តិ7អាណត្តិគេទៅចង់ចេះបោះឆ្នោតមកណាគឺច្បាប់អនុវត្តទៅលើបុគ្គលណាដែលប្រព្រឹត្តខុសច្បាប់តែប៉ុណ្ណោះមិនមែនអនុវត្តទូទៅរបស់ប្រជាពលរដ្ឋទេប្រជាពលរដ្ឋសាមញ្ញធម្មតាគឺគាត់ធ្វើដំណើរចេញចូលគាត់រើសស៊ីអីធម្មតាអ្នកណាធ្វើប្រមិត្តប្រព្រឹត្តខុសច្បាប់ឃើញគេចាប់ហ្នឹងថ្ងៃឃើញដាក់ពន្ធនាគាររាប់10នាក់ដែរហ្នឹងអញ្ចឹងមិនដូចឆ្នោតទេចុះគេចាប់ក្មេងទំនើងក្មេងកាងក្មេងបោះម៉ូតូក្មេងអីមកកណោអ្នកចោលប្លន់ចោលឆក់អីដាក់គុកហ្នឹងចូលយើងមិននិយាយផងមិនបានយើងមកចាប់អារម្មណ៍ទៅរឿងអ្នកដែលធ្វើទីកាងនេះសង្គមតែមិនគោរពច្បាប់ហើយមកនិយាយថារឿងសិទ្ធិលំហផ្លូវចិត្តនយោបាយនេះកើតអ្នកនយោបាយក៏ដោយបើមិនមើលច្បាប់ហើយមិនឲ្យច្បាប់ចាប់អញ្ចឹងបើកាត់ច្បាប់មកធ្វើអីហើយមកយកសំអាងសិទ្ធិនយោបាយនេះដូចខ្ញុំពេញស្រោប្រធានបកនយោបាយចង់ដើរលួចរបស់គេបានចឹងទៅចាប់លោកគេកើតដែរចឹងឲ្យគេលើកលែងក្នុងនាមតែជំនអ្នកនយោបាយវាមិនអាចនិយាយបែបនោះបានទេវាសំខាន់លើច្បាប់បើចង់បានប្រទេសលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនោះគេគោរពច្បាប់ដែរព្រោះសិទ្ធិមនុស្សនោះវានៅក្នុងច្បាប់អញ្ចឹងណាតើអ្វីដែលជាក្តីរំពឹងទុកនៅក្នុងការអនុវត្តការងាររបស់រាជរដ្ឋាភិបាលអាណត្តិទី7នៅក្នុងឆ្នាំបន្តទៀតលោកបណ្ឌិតពេជ្រស្រស់បើនិយាយពីរឿងកែតម្រង់ផ្ទៃក្នុងខ្ញុំជឿជាក់ថារដ្ឋាភិបាលថ្មីនឹងធ្វើឲ្យបានលទ្ធផលកែតម្រង់រដ្ឋាភិបាលការងាររដ្ឋាភិបាលផ្ទៃក្នុងខាងស្ថាប័ននីមួយៗណាអានឹងគឺខ្ញុំមានការទុកចិត្តពួកគាត់នឹងធ្វើបានដោយសារតែពួកគាត់សុខឈាមថ្មីទាំងអស់ហើយអ្នកដែលចូលរួមធ្វើការងារនឹងតើបញ្ញវន្តតើអ្នកដែលឆ្លាញ់ជាតិនិយមហើយអ្នករៀនសូត្រស្រាវជ្រាវណាអានឹងគឺច្បាស់លាស់ហើយនឹងមានការកែតម្រង់ដោយវិជ្ជាមានហើយជ្រើសរើសរកដែលអ្នកមានបទពិសោធន៍ក៏ដូចជារៀនសូត្រចេះដឹងជ្រៅជ្រះទៅបម្រើជាតិនិងប្រជាពលរដ្ឋប៉ុន្តែបើរឿងផ្សេងផ្សេងទៀតមានន័យថារឿងដូចជាដោះស្រាយបញ្ហាសេដ្ឋកិច្ចក្នុងប្រទេសរឿងអីអីហ្នឹងអានឹងខ្ញុំគិតថាវាវិវត្តទៅតាមសកលដែរបើសេដ្ឋកិច្ចសកលដំណើរការល្អយើងក៏ល្អដែរបើមិនល្អទេយើងក៏រងអតិពលអកពីសកលលោកនឹងដែរបាទ
បញ្ហានយោបាយសូមមើលឲ្យឃើញពីរឿងចរិតទន់ខ្លួនទេដោយសារតែរដ្ឋាភិបាលកំពុងពង្រឹងច្បាប់កំពុងតែឲ្យកម្ពុជាខ្លាចជាប្រទេសមាននីតិរដ្ឋត្រឹមត្រូវអញ្ចឹងវាតែងតែមានការចាប់អ្នកដែលប្រព្រឹត្តខុសច្បាប់ហើយមិនសំដៅថាអ្នកដែលខុសច្បាប់នោះជាបុគ្គលអីទេឲ្យទៅធ្វើខុសច្បាប់គឺត្រូវទៅចាប់ហើយខ្ញុំលើកទឹកចិត្តឲ្យធ្វើអ្វីក៏ដោយទៅតាមផ្លូវច្បាប់ធ្វើអ្វីក៏ដោយឲ្យមានការគោរពច្បាប់បើអត់គោរពច្បាប់អានោះចាប់ទៅខ្ញុំអ្នកសាស្ត្រច្បាប់មួយដែរខ្ញុំមិនចង់ឲ្យវិជាប្រវត្តិយកលេសជាអ្នកធ្វើការងារសង្គមហើយមកបំពេញច្បាប់ទេព្រោះប្រទេសនីតិរដ្ឋត្រូវយកច្បាប់ជាធំបាទរដ្ឋមានច្បាប់គ្រប់គ្រងមានច្បាប់តម្លៃតម្រង់ទិសអញ្ចឹងត្រូវតែគ្រប់ច្បាប់ទាំងអស់គ្នាបើសិនជាខុសច្បាប់ចាប់ទៅសំថាឡើយអ្នកនយោបាយឲ្យទៅនិមន្តសពមុខមន្ត្រីសាខាធំនឹងត្រូវទៅចាប់ដោះឲ្យទៅខុសច្បាប់បាទលោកបណ្ឌិតមាសនេះខ្ញុំគិតថានៅក្នុងអាណត្តិនេះរដ្ឋាភិបាលនៅតែកដោតទៅលើការធ្វើយ៉ាងណាដើម្បីពង្រឹងនៅសេដ្ឋកិច្ចនៅថ្នាក់មូលដ្ឋានពិសេសតាមគ្រួសារមួយមួយនឹងឲ្យមានភាពប្រសើរឡើងហើយពិសេសបើអាចគិតបានគឺគិតពិចារណាទៅលើការទៅលើបញ្ហាបំណុលដែលកំពុងប្រឈមណាហើយបញ្ហាមួយដែលប៉ះពាល់ធំដែរគឺវិស័យខាងវិស័យទេសចរណ៍ណាដែលយើងឃើញថាប្រទេសយើងក្នុងរដូវ low season មានក៏ប៉ុន្តែយើងឃើញថានៅប្រទេសយើងមិនឃើញជាប៉ុន្តែប្រទេសខាងគេមានភាពប្រកបមកទាំងហ្នឹងដែលជារឿងមួយថាថាបាលក្នុងអាណត្តិ3នេះគឺប្រដៅសារយកចិត្តដាក់ដើម្បីនិតទៅលើទីហ្នឹងហើយថាថាមានគោលនយោបាយគឺត្រូវបង្កើតឡើងដើម្បីជួយឲ្យវិស័យទេសចរណ៍នេះបានលើកឡើងមកវិញលោកបណ្ឌិតកិនភីអ្វីដែលជាការរំពឹងទុករបស់ខ្ញុំចំណុចមួយដែលសម្ដេចអធិបតីលោកមានប្រសាសន៍ថាឆ្នាំទី1គឺជាឆ្នាំដាក់ចេញនូវគោលនយោបាយនិងយុទ្ធសាស្ត្រហើយឆ្នាំបន្តបន្ទាប់គឺជាឆ្នាំនៃការអនុវត្តអញ្ចឹងយើងរំពឹងថាគោលនយោបាយនិងយុទ្ធសាស្ត្រដែលល្អដែលដាក់ចេញដោយរដ្ឋាភិបាលនៅដើមអាណត្តិគឺពលគឺឆ្នាំទី1ហ្នឹងណាសង្ឃឹមថាគោលនយោបាយនិងយុទ្ធសាស្ត្រទាំងអស់នោះត្រូវបានអនុវត្តប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលជាមួយនឹងការចូលរួមសសសសាមស្រុះដៃស្រុះជើងគ្នាពីសំណាក់ដែលមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ពីស្ថាប័នជាតិទាំងថ្នាក់ជាតិទាំងថ្នាក់ក្រមជាតិយើងត្រូវធ្វើដំណើរស្មើជើងគ្នាក្នុងចង្វាក់បេះដូងតែមួយដើម្បីឲ្យគោលនយោបាយនិងយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលអាចអនុវត្តបានជោគជ័យហើយបានផ្លែផ្កាជាក់ស្ដែងសម្រាប់ប្រជាពលរដ្ឋរបស់យើងហើយក៏មើលបំណងគ្នាត្រូវតែធ្វើហើយត្រូវតែធ្វើដោយលក្ខណៈជាក្រុមលក្ខណៈដែលជាសាមគ្គីគ្នាកុំក្រសួងមួយមួយប្រកួតប្រជែងបែងជើងគ្នាហើយដណ្ដើមយកមកយកមកតែឯងអានឹងដោះស្រាយបញ្ហាជាតិជារួមអត់រួចទេបាទសូមរំលឹកថាបើតាមលោកប៉ែនបូណាប្រធានអង្គភិបអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាលោកបានរំលឹកនៅសមិទ្ធផលលេចធ្លោចំនួន6ចំណុចដែលរាជរដ្ឋាភិបាលនីតិកាលទី7នេះសម្រេចបានក្រោយចេញដំណើរបានមួយឆ្នាំដំបូងនោះគឺទី1ការថែរក្សាបាននៅសង្គមសន្តិភាពនិងស្ថិរភាពនយោបាយទី2ការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីទី3ការបើកការដ្ឋានប្រជាជាតិហ្វូណនដាជូទី4សំដៅទៅលើកម្មវិធីគោលនយោបាយអតិភិបចំនួន6ចំណុចដែលនៅក្នុងនោះមានដូចជាការផ្តល់សេវាសុខាភិបាលឈានទៅរកការគ្រប់ដណ្ដប់ទូទាំងប្រទេសការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដោយឥតគិតថ្លៃកម្មវិធីជាតិជំនួយសង្គមយុទ្ធសាស្ត្រជាតិអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្មវិធីជួយទៅដល់កសិករនិងការដាក់ពង្រាយមន្ត្រីជំនាញបច្ចេកទេសកសិកម្មនៅតាមឃុំសង្កាត់
សម្រាប់សមិទ្ធផលលេខធ្លូទី5គឺលោកប៉ែនបូណាសម្ដៅទៅលើវិធានការកន្លឹះចំនួន5ដែលបានដាក់ចេញនៅក្នុងនោះគឺមានដូចជាការកែតម្រង់សេវារដ្ឋបាលសាធារណៈកំណែតម្រង់វិស័យអប់រំកំណែតម្រង់វិស័យសុខាភិបាលលើកកម្ពស់គោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពកំណែតម្រង់ប្រព័ន្ធយុត្តិធម៌រីឯសមិទ្ធផលលេខធ្លូទី6គឺសម្ដៅដល់ការចោះជួបដោយផ្ទាល់ពីសំណាក់នាយករដ្ឋមន្ត្រីជាមួយនឹងប្រជាពលរដ្ឋមិនថាកម្មករកម្មការនីតែក៏មានមន្ត្រីរាជការស៊ីវិលកំពុងប្រដាប់អាវុធគ្រប់ប្រភេទផងដែរចំណែកឯគោលនយោបាយការបរទេសរបស់កម្ពុជានៅក្នុងឆ្នាំទី1នៃរដ្ឋាភិបាលអាណត្តិទី7នេះបើតាមលោកតាន់សង់ហ្វ្រង់ស័ររដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក៏បានលើកពីចំណុចសំខាន់ៗដូចជាការពង្រឹងមិត្តភាពចាស់ពង្រីកមិត្តភាពថ្មីពង្រឹងជំហរកម្ពុជាលើឆាកអន្តរជាតិនិងកិច្ចការការទូតសេដ្ឋកិច្ច